ជាកសិករទូទាំងប្រទេសកម្ពុជាបានធ្លាប់ស្គាល់ហើយប្រភេទ Meiji Triple Organic ដែលប្រជាកសិករទូទាំងប្រទេសកម្ពុជាបានទិញយកទៅប្រើប្រាស់បាន feedback មកវិញថាល្អប្រើហើយចំណេញនឹងពេលវេលាទាំងថវិកាហើយកាន់តែផលខ្ពស់ទៀតអញ្ចឹងពុកម៉ែបងប្អូនសូមបញ្ជាក់ពុកម៉ែបងប្អូនថាវីដេអូនេះដែរបញ្ជាក់ពុកម៉ែបងប្អូនថាឆ្នាំនេះគឺប្រភេទ Meiji Triple Organic នេះគឺអាសាដាច់ស្តុកមែនទែនដោយសារតែប្រជាកសិករឆ្នាំមុនហ្នឹងគាត់ទិញយកទៅប្រើប្រាស់ឥឡូវនេះគាត់ជឿជាក់ហើយឆ្នាំនេះគាត់ទិញម្ដងច្រើនអញ្ចឹងនៅពេលដែលទិញច្រើននេះធ្វើឲ្យប្រភេទ Meiji Triple ហ្នឹងដាច់ស្តុកបាទអញ្ចឹងពុកម៉ែបងប្អូនដែលបានឃើញវីដេអូនេះហើយបាទកុំទាន់អូសរំលងពុកម៉ែបងប្អូនឆាតមកឥឡូវខលមកឥឡូវដើម្បីកំងទុកឲ្យងាយស្រួលនៅពេលដែលពុកម៉ែបងប្អូនប្រើប្រាស់គឺមាននៅក្នុងដៃតែម្ដងហើយជៀសវាងការដាច់ស្តុកដែលធ្វើឲ្យខកខានក្នុងការប្រើប្រាស់របស់ពុកម៉ែបងប្អូនទាំងភ្ញៀវចាស់ទាំងភ្ញៀវថ្មីផងដែរបាទឥឡូវនេះពុកម៉ែបងប្អូនឆាតមកឥឡូវខលមកឥឡូវក៏មាន promotion ពិសេសសម្រាប់ពុកម៉ែបងប្អូនផងដែរត្រឹមរយៈពេលបាច់លាជាមួយជីហ្នឹងទៅ3ថ្ងៃចាប់ផ្ដើមប្រែរហូតដល់ពេលយើងពណ៌វានៅតែស្រស់រហូតដល់យើងបានផលមកវិញដីក៏វាមានជីជាតិក្រាន់ជាងពីមុនវាមានចលែននៃឡើងពូនគល់ស្រូវអញ្ចឹងខ្ញុំប្រែពីហ្នឹងទៅវាអត់មានរោគហើយស្លឹកវាក៏រឹងល្អគួរវាធំហើយវែងចាំនេះបាន9ទៅ10តោនអ្នកស្រែយើងទាំងអស់គ្នាគួរប្រើជីចាត្រាដើមឈើនេះគឺល្អតែមែនតើ